រ៉ូណាល់ដូនិយាយថាអតតកកម្មផ្ទាល់ខ្លួននិងភាពជាកីឡាករល្អជាងគេបំផុតលែងសំខាន់ទៀតហើយសម្រាប់គាត់អ្វីដែលសំខាន់គឺជួយមិត្តរួមក្រុមរបស់គាត់និងជួយក្រុមរបស់គាត់ឲ្យឈ្នះកំពូលខ្សែប្រយុទ្ធល្អបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្រ Cristiano Ronaldo និយាយថាគាត់លែងខ្វល់ទៀតហើយអំពីភាពជាកីឡាករល្អជាងគេបំផុតក្នុងពិភពលោកហើយគាត់កំពុងតែផ្ដោតលើការជួយមិត្តរួមក្រុមរបស់គាត់រ៉ូណាល់ដូវ័យ39ឆ្នាំបានចូលរួមក្រុមអាល់ណាសឺនៅក្នុងលីកកំពូលអារ៉ាប៊ីសាអូឌីតកាលពីខែមករា2023បន្ទាប់ពីចាកចេញពី Manchester United ជាលើកទី2កាលពីថ្ងៃច័ន្ទអតីតសមាជិក Sporting Lisbon, Real Madrid និង Juventus រូបនេះរកបានក្របាល់ក្នុងជ័យជម្នះ 2-1 របស់អាល់ណាសឺទល់នឹងក្រុមអាល់រ៉ៃអានរបស់កាតាក្នុងវគ្គចែកពូល AFC Champions League នៅក្រោយការប្រកួតនោះរ៉ូណាល់ដូបាននិយាយថាវាលែងសំខាន់ទៀតហើយថាតើខ្ញុំជាកីឡាករល្អជាងគេបំផុតឬក៏អត់ខ្ញុំលែងខ្វល់អំពីវាទៀតហើយវាល្អសម្រាប់កីឡាករម្នាក់ក្នុងការរកបានក្របាល់ក៏ប៉ុន្តែសម្រាប់ខ្ញុំអ្វីដែលរិតតែល្អជាងនេះគឺជួយក្រុមឲ្យទទួលបានជ័យជំនះខ្ញុំស៊ាំទៅនឹងការបំបែកអតីតកម្មទៅហើយហើយខ្ញុំលែងខ្វល់អំពីវាហើយអ្វីដែលសំខាន់បំផុតសម្រាប់ខ្ញុំពេលនេះគឺរីករាយនៅក្នុងការប្រកួតនិងជួយក្រុមអាល់ណាសឺនិងមិត្តរួមក្រុមរបស់ខ្ញុំឲ្យទទួលបានជ័យជំនះរ៉ូណាល់ដូធ្លាប់បានឈ្នះពានបាឡុងដ័រ5ដងនៅក្នុងអាជីពក្រោយរកបានក្របទី904ក្នុងអាជីពរបស់គាត់រ៉ូណាល់ដូបានអបអរដោយការលើកដៃចង្អុលទៅផ្ទៃមេឃជាជាងការអបអរតាមស្ទីលប្រចាំត្រកូលរបស់ខ្លួននោះគឺជាការឧទ្ទិសដល់ឪពុករបស់គេដែលបានទទួលមរណភាពព្រោះថាថ្ងៃដែលគេរកបានក្របាល់នេះគឺជាថ្ងៃខួបកំណើតរបស់ឪពុករបស់គេរ៉ូណាល់ដូបាននិយាយថាក្របាល់របស់ខ្ញុំទល់នឹងអាល់រ៉ៃអានគឺខុសអំពីក្របាល់សំមួយដងវាសំខាន់សម្រាប់ឪពុករបស់ខ្ញុំថ្ងៃនេះគឺជាខួបកំណើតរបស់គាត់ឪពុករបស់ខ្ញុំនឹងរីករាយប្រសិនបើគាត់នឹងមានប្រជជនថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់គាត់កាលពីខែសីហាកន្លងទៅរ៉ូណាល់ដូបាននិយាយថាលោកទំនងជាបញ្ចប់អាជីពជាមួយក្រុមអាល់ណាសឺនេះតែម្ដងគាត់បាននិយាយថាខ្ញុំមិនដឹងទេថាតើខ្ញុំនឹងចូលនិវត្តន៍ឆាប់ឆាប់ឬក៏ក្នុងពេល2ទៅ3ឆ្នាំទៀតក៏ប៉ុន្តែប្រហែលជាខ្ញុំចូលនិវត្តន៍នៅទីនេះនៅអាល់ណាសឺតែម្ដងតាំងពីទៅចូលរួមអាល់ណាសឺកាលពីដើមឆ្នាំ2023រ៉ូណាល់ដូបានជួយក្រុមនេះឈ្នះពានអារ៉ាប់ក្លឹប Champions Cup ក្នុងឆ្នាំ2023ក៏ប៉ុន្តែមិនទាន់បានឈ្នះពានរង្វាន់ក្នុងស្រុកឬក៏ពានរង្វាន់ទ្វីបអាស៊ីនៅឡើយទេក្នុងរដូវកាលមុនរ៉ូណាល់ដូបានឈ្នះស្បែកជើងមាសក្នុងរដូវកាលដំបូងរបស់គេនៅ Serie Pro League ដោយរកបាន35គ្រាប់បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ FIFA 138អ្នកចូលចិត្តការកំសាន្តអនឡាញ FIFA 138ធានាសុវត្ថិភាព 100%